ดาวในเพจนี้ยังมันเคยท่าสายชนระบายยังมันสตีฟคลูนเกฮะอดไอเต้สบายออกตัวตัวไปเกตแต่วันโน่ได้กูระบายเกนังใบเชียสลับสะดกใบไปปูหมดซอลทั่วเก็บเฉียบเอาอย่างคลั่งมันนั่งถักให้บ้านปลาสนิทไอจมพูสตราโลเต้จังใส่เรื่องระบายยังกับบานคาสัจเรื่องระบายยังถอยใครมันเตะไอยังบานเคยแต่หายไอบานเฉียบแปะนังใบไปปูหมดแบบนี้ในเพจเก็บเชียยิมปลาดาวห่อไว้ประหามกันสายชนระบายยังนู้วิห่อมาจับอีกครั้งกลายได้ไปสายชนยังเงียบมอกกับบานโรงจมวยนังเตียระบายเกหายเตียระบายเกก็ระบบจริงปีได้กินหัวอันโดยไหลเตียนังไประบบให้ป้าแบบบอกกู้ปะได้ปะระบายตัวปลาระบายยังเจียสได้กำลังเตียนี่คือเชื้อเตียเวทมนต์อัดกำบังในยังมันดังนุ่นไล่ถ่ายวิคลังปนหน้าเติบถั่วกว่านั่งใบประปูหมดแบบนี้จังให้ระดับพอลกูตีประมวยระบายยังคือสาวชนนังให้คือจีเนชเนียมาจากคลูนเนสเตอร์แต่มันจื้อถ้าคลูนเปิดจีอาโยชเนียก็พอดไปคลุมหอนตรายเตียงมันจำบัดไฟสมใบแต่มาได้เนี่ยกระสายเว้นก็นวมคณิสไรเติร์ท้าใส่เกสมใบเตกเตียก็อาจจะตกท่าเฉียบดมวยได้ไอ้ชเนียได้วิธีนี้มันจัดตกท่าจีการประกุดกบัดกุนโนเต้อันดาวตัวเนี่ยเวกรอนไตเชียสหจิบในปะระบายยังแต่ปะนอปฏิจารระบายยังกอดกบาลเอาครุบคณิสงัดถ่ายกอดกบาลปรับเตยอย่างน้าการประกุดเตยขนงหรือการประกุดเสาปีนี้คือมันบานจัดตกอาวุธนาเฉียดแหลโนเต้ปนแต่การประกุดคือจะปัญหาทุนหูสำหรับยืนถึงออกเนี่ยจึงการบ่ายคือวิปชีมันตรมเตยเต้ไอ้เรื่องเชตเตอร์ประกุดเครื่องอุปโภคบริโภคเนี่ยใจมาอสันมอกหายจำประกุดเตียนดอนกอดไอ้บางหานจังหายตัวโปรยังกับบาบัญชีระบายเกยเจนถึงออกมอกเยเตอร์ซ้ำเปรียบเตียบายมินซอบแต่มาลองอาปะท้าปูอชิดามเตียเวชาเวชดูบายเวชดูสโลอาเปะสัจดมกับบานท่าอัลอัดนี่ตาเวบางหางลุเครื่องตีเมนตีระเมิดบันวิจูระบอเจมาชรามาเล่ปฏิจจสสระบายยังก็กระสายก็ท่าขยมจูจัดเสือโดยจะเก่งจังเอ๋มีนพีเป็นประสอบขลังนะตัวโปรยังเยอะวันก็จะอ้อนจังเตอร์เนบเซงกี่กท่าไอ้อย่างนั้นก็หาวท่าเต็มกระสอบยังไม่ไอ้สัจบองฟังวิ่งกี่คณีระบายเปะชันไฟได้หนูบักเกิดปีมนชันไฟก็ตามมาอัดนี่ได้อัดนี่คือมันเป็นธรรมดาจังนูตีจังโลปฏิจจก็ประกาศเตอร์เวทกาตีมวยคือบาไปจับหายเสือได้เติบตัวเจจุ่มเนี้ยฉับเมาขามมองดับไปจับบอลมาดองตีดจังเป็นจับบอลลังตัวโปรเยอะก็นงจัดเตอร์ไอ้ตะเกียอาชเนี่ยมันเนี่ยตีนเกยตัวลำไหนท็อปไฟให้มันจำบัญโยกดับท็อปวันโอตีปัจนั้นคือเกยอามันจำบัญโจลตัวจะลงปูเหมือนไล่จังไอ้บอลสลันไอ้ตะชุบเนี่ยดักสาวจังเกยโนไอ้จังเจตสำลังรมไปเมื่อน่ะเมื่อเรียงกายตรตรมจังเกยดังนั้นไงไอ้เหล่านี้ไปกระชุนในบ้านจับบ้านเล็กมวยนู้คือจะฟังเย็นกับบ้านไฮโรกได้กูจับเล็กปีบ้านฉับใจมาประกวดจมูกขี้เมาใจมาเลื่อนเมาฟังเย็นนี่มันแมนเชียนาไว้ตั้งมันเนี่ยท่าได้กูบองฟังเย็นนี่ชุบะเชียสำนางมันอโนเตสลับแต่สายชนระบายเยอะก็ตัวบ้านเล็กปีหมายอ้อยเกกูสโกตุงฟังเย็นดอกได้ชวัดมันนึกสมานท่าได้กูระบายเยอะคือชื่อไอโนเตไปโซชนได้จังเอาดาวมากันกูประกวดดังไอตัวเพราะระบายเยอะวิ่งเทวดาคำพงที่จ้องสำหรับขยมเฮยอย่างเมื่อปีนี้แต่ไอคลายเฮยแต่เมนตีขยมอัดคลายเต้บ่เจอไม่ก็ไอมันใบขนมเมาเลือดยังกระปงตันยัยช่วยไอ้เนี่ยนักครามใส่เวียนก็วิเพียงเจนั่นแต่มันโปร่งใบมุกมากันสตร์หานั่นแต่ใบขนมจะพูดสตร์เตี้ยนนี่ไอ้ทัดเชื่อไปชื่อสงัดมวยได้เต้นี่ลือเนี่ยขังครามยัยจังบานกำนัดมวยประดาวชื่อเยี่ยมโชว์ดองคลุนอัดตรองให้กระปอดได้มากรายอย่างสังหาสำคัญฉบับในการประกวดเกมเมนเอายังไว้บกในปิดสมบัตินะเธอไม่เฟอร์เตอร์จังระบองยืโชว์กระปอดได้รงจำสตร์ประดาวสไตล์ตันฟุ้ยเนี่ยต่อเนี้ยได้ลือเรื่องมาได้ใบประกาศเพลิงอันรอเมื่อเรื่องหนึ่งเนี่ยอังครามวิพีเนี่ยต่อเนี่ยว้าวเมื่อจ่อเกยโชว์มันอาเปย์ช่วยสตร์ระบาเกเต้ปุ๊บเป็นตับได้ตุนกเจ็ดเหนียวมันประกอบโนเต้ท่านหน้าคลังลักษณะนี้นู้เนี่ยน่าจะเห็นเธอแบบนี้มันตรำแต่กับปอดได้โนเต้ตันตรำเจออย่างลอยเตียพองไอ้ฟังยินขนมนิ่มจะกูปะได้ปะกับบ้านกึศหาประกอบชิมินเอาไว้มือมันสู้จีมันขานตีเหนียวมันอาจเธอสกามาเพียบดังงี้บ้านเลยอ้อยปัจจุบันรอเคยถ่ายสายฉบองฟังมีการปรองประหยัดด้วยชแนลคลังนะอย่างน่าหมุนการประกวดบนนี้คือบางเป็นใจอย่างฉบับเฮ้ยบรอมันเนี่ยนู้มันบางเป็นใจสนิทไอตัวแต่ซอให้ก็อาจชแนลการประหยัดบ้านไอ้สายชนยังก็ขึ้นนุ่งจัดได้จบแกงแบบนี้มันอ่อนนะเต้ตร้อยตลกดำหนักสายซิงสนิทระบอกยังปีมุนมันอาจฝึกบ้านติดเลยไอ้เนื้อเกี่ยวกับใบสระก็ขึ้นติดไทยแต่อาจจะเตะทักยังกูแต่ไว้กิมุนรู้เกี่ยวกับบ้านขึ้นในวิธีมวยอุดหอทานรถตะกับปีมกตระบานเกี่ยวกับวิมาดาวฉบับจีสไปจีมันคานมันกะเต้ขยันฉบับจีสลับจีมันคานเต้บ่ไว้กี่ปีมกแบบนี้นี่อาจจะบอกชมไฟกี่ปีใครวิ่งหายกับบ้านโลตล็อกกี่พลึบจับจะแกล็อกแกเคลแกจังนะดอกแกมือมกมินนาแกจับจึงเบาโยกเนี่ยมาโดนแกจังอ้อยเบต้าดอกชมพองพลับพ
ទាំងនឹកឃើញនៅចំណុចនេះបែកញើសកាន់តែធំទៅលពិនក្រពោតសម័យទុកមុនមិនថាវិធីអីក៏ចាញ់គេដែរនៅទាំងអស់គ្នាដល់ឃើញតួប្រុសយើងត្រំជើងផងឈរយូរពេកអាគាត់នោះក៏ចាប់បានចំណុចខ្សោយអូតាមពិតវាគ្រាន់តែកំពុងធ្វើពុតតើហើយក៏បានប្រើលបឿនដល់លឿនមកកាប់តួប្រុសយើងឆ្វាច់ម៉ែយើងបានឃើញថាសន្ទុះដាវនោះហោះទៅដល់លឺមេឃមើលទៅលយអស្ចារ្យប៉ុន្តែមានឯណាតួប្រុសយើងបានអោបជើងគេខ្វេហាលបងហ្វឹងអើយខ្ញុំមានអារម្មណ៍ថាខ្ញុំខ្សោយខ្លាំងណាស់គ្មានប្រយោជន៍ណាស់កំសត់ខ្លាំងណាស់ស្រែកយំខុសគេខុសឯងតែម្ដងហ្វឹងយៀនក៏បានថាឆាប់លេងយើងភ្លាមទៅពួកអនុក៏បានខ្សឹបគ្នាទៅខ្ញុំគិតថាគេច្បាស់ជានឹងធ្វើអ្វីម្យ៉ាងប៉ុន្តែតាមពិតគឺល្ងីល្ងើចឹងទេអីទូលីងហ្វេស្ដាប់ឮគេជជែកគ្នានឹងក៏កាហែមចឹងទៅពួកនឹងឈប់ជជែកគ្នាទៀតឯហ្វឹងយៀនចិត្តស្រែកឲ្យសាច់ឈុនយើងលេងជើងគេឲ្យទូប្រុសយើងគិតតែពីយំស្រែកឲ្យវល់គេអីបងប្រុសហ្វឹងមានទាំងសិលធម៌មានទាំងក្បាច់គុណជាប្រយោជន៍ដល់យើងនៅក្នុងច្រកតែមួយសាច់បងគ្រាន់តែឲ្យខ្ញុំជាអ្នកវាយមុនបានអត់តើព្រមឬក៏មិនព្រមហ្វឹងយៀនខឹងមែនតែនក៏បានថាឯនេះពិតជាគ្មានគេខ្មាស់ទាល់ទេសោះស្រាប់តែឃើញថាអ្នកនៅក្រោមសាយវីននៅគ្នាអូនិយាយមិនដឹងពីស្អីខ្លះទេមានអារម្មណ៍ថាខ្មាស់គេដែរណាសៅឈុនយើងនៅតែអោបជើងចឹងទៅខ្ញុំមិនលេងទេបើសាច់បងមិនយល់ព្រមនោះអ្នកខាងក្រោមក៏រអ៊ូទៅអើយបរោះម្នាក់នេះច្បាស់ណាស់ចាប់ផ្ដើមមកជាមនុស្សក្បត់បាត់ទៅហើយហ្វឹងយៀនក៏ស្រែកទូប្រុសយើងលេងតែទូប្រុសយើងមិនលេងទេណាអោបជើងគេឡើងទៅប៉ែហ្នឹងតែម្ដងខ្ញុំខ្មាស់គេខ្លាំងណាស់គ្មានពេលកំដរឯងលេងចឹងនោះទេវ៉ៃតែឯងប្រើស្នៀតអ្វីទៅគ្រាន់តែបញ្ចេញវាភ្លាមមកអញ្ចឹងហើយសៅឈុនរបស់យើងគេធូរទ្រូងបន្តិចក៏បានងើបបញ្ចេញក្បាច់របស់គេវាយហួនហើយអ្នកខាងក្រោមក៏ថាវ៉ាវគេចេញក្បាច់ហើយយើងចាំមើលនិយាយពីក្បាច់គេមិនដឹងថាក្បាច់ស្អីខ្លះទេប៉ុន្តែសំខាន់នោះគឺគេមិនវាយឡើយដាច់ខាតគឺគេមិនវាយទេគ្រាន់តែបញ្ចេញក្បាច់អាប៉ែសាច់ដុំក៏ថាចំហើយចុះល្មិចអីវាយឬមិនវាយនេះនៅតែបជាពេលធ្វើអីទៀតតាមពិតសៅឈុនរបស់យើងគឺថាលោតទ្រាំតែទៅដល់កន្លែងគូបដិបៈដើម្បីវាយគេគឺដូចខ្យងអញ្ចឹងយើងមើលតែខ្យងទៅដឹងហើយខ្យងលឿនជាងផងបជាពេលជាមួយគេឡើងស្ពឹកដៃស្ពឹកជើងខ្លួនឯងហើយទ្រាំលេងចង់បានហើយអ្នកអង្គក្រោមក៏ស្រែកទៅស្អីច្បងហ្វឹងហើយវាយមុតទៅបាច់ចាំសៅឈុនទៅវាយគេភ្លាមព្រឹត្តិការណ៍សក់សយើងក៏ថាជិត2ម៉ោងទៅហើយកាលបានវាវាយគ្នាយើងគិតថាវាដូចជាជ្រុលម៉ោងពេកហើយដល់អញ្ចឹងទៅលោកពូលីក៏បានស្រែកហៅឈ្មោះមកបែសៅឈុនមួយម៉ាត់នេះនឹកឃើញនៅចលងពោះបណ្ដោយដាវជ្រុលដីហើយក៏ប្រងរើសដើមមកវិញប៉ុន្តែគាត់អូនលេងចាំឲ្យកាប់មកកាន់គេក៏បានគិតពីការវាយប្រហារមួយនេះសិច្បងហ្វឹងតែសិច្បងហ្វឹងនេះមិនបានសន្យាជាមួយខ្ញុំទេថាឲ្យខ្ញុំវាយមុននោះមិនក៏វាយខ្ញុំហើយចេះតែគិតបដើនិយាយបដើទៅហើយមិនព្រមគិតធម្មតាទេគឺរត់អញ្ញាយពេញតារាងនឹងតែម្ដងឯងគេដេញកាប់ចង្អប់ហើយនៅតែគិតនឹងទៅព្រឹត្តិការណ៍គាត់ក៏បានថាមើលគេវាយគ្នាអញ្ចឹងទេអីមិនស្មានសោះហើយលោកពូលីក៏បានថាកាយសម្បទាមានភាពប្រសើរឡើងច្រើនបាននិយាយលើសាយវៀនវិញហ្វឹងយៀនតាមកាប់តួប្រុសយើងប្រើតែយន់របស់គេហ្នឹងតែឯងបានយកយន់មកតាមខ្លួនប្រមាណសន្លឹកទៅបើជាគួរស្អប់ខ្លាំងណាស់ក៏កាប់ទូងទាំងត្រូវតែយន់ទេមិនត្រូវតួប្រុសទេដល់តែប្រើយន់អស់ទៅហើយគេភ័យខ្លួនតែហ្មងកាប់ដើមម្ដងទៀតគេគិចចឹងទៅស្រាប់តែលាក់ចេញនៅអាបន្តោងគុជការពារខ្លួនរបស់គេហ្នឹងនោះដែលស្រីស្អាតចៅស៊ិនឈីបានឲ្យគេណាបងប្អូនគ្នាដោយសារតែគេដួលផ្ងាពោះជាក្រាំងចឹងទៅហ្វឹងយៀនលោតមកកាប់គេក៏បានមានអីក្រៅពីរងដល់ពេលគេរងចឹងឥទ្ធិពលអាបន្តោងគុជនឹងបាញ់ទៅកាន់ហ្វឹងយៀននឹងឯងតែឡើងក្អួតឈាមដែរហ្នឹងណាគេខឹងមែនតែនមិនថាឯងមានកំណប់ការពារជីវិតឯងប៉ុន្មាននោះទេគ្រប់យ៉ាងត្រូវតែបញ្ចប់នៅទីនេះខឹងពេកក៏បានយកអាឈាមហ្នឹងកូតលើដាវឆ្វាច់ដោយគេប្រើអល់ទីមេតរបស់គេនឹងឯងសៅឈុនឃើញហើយគឺភ័យតែម្ដងនេះអាវុធគេមានកម្លាំងទ្វេដងម្នាក់ក៏ថាសិច្បងហ្វឹងលេងដល់ថ្នាក់នឹងផងមើលទៅគាត់ដូចជាចង់លេងមែនតែនហើយយើងបានឃើញថាយុទ្ធសាស្ត្រដាវលហិតរបស់គេឡើងដូចខ្យល់គួចជុំវិញខ្លួនគេតែម្ដងមហិមាអស្ចារ្យកវិសមកដាវឆ្វាច់មកកាន់តួប្រុសរបស់យើងមកទៅហឹងខ្លាំងតែតួប្រុសយើងស្រែកមួយម៉ាត់ខ្ញុំអត់ចង់ស្លាប់ទេអាដៃរបស់គេក៏វិសហៅដាវឈើគេមកនឹងឯងទប់គ្នាម៉ែខ្លាំងអស់ទាស់ឥទ្ធិពលរបស់វានេះដល់ពេលចុងបញ្ចប់យើងបានឃើញថាដាវរបស់តួប្រុសយើងធ្លាក់មកស្អាតបាតប៉ុន្តែដាវរបស់សិច្បងហ្វឹងបានបាក់ខ្ទេចហើយបើនិយាយពីប្រៃអាស័យម្ដុំនឹងលើតងោលរហើយដោយសារតែឥទ្ធិពលនៃកម្លាំងដាវទាំងពីរខ្ទប់គ្នាមិញហ្នឹងលីចង្ជូក៏ថា3ដងហើយអ្នកភូមិរបស់យើងក៏ថាតើជាកំណប់អីទៅខ្ញុំមិនដែលឃើញពីមុននោះទេរីឯហ្វឹងយៀនវិញទេខ្ញុំហ្វឹងយៀននឹងមិនចាញ់អាចោមសៀតនឹងទេគេគ្រាន់តែជាអ្នកមកពីផ្ទះបាយតែប៉ុណ្ណោះស្លប់ស្ដោកអញ្ចឹងទៅព្រឹត្តិការណ៍របស់យើងក៏ប្រកាសអ្នកឈ្នះទៅគឺប៉ៃសៅឈុននោះឯងភ្លាមនោះសំលេងទះដៃផ្លាប់ក៏បានចេញមកវាគឺជាសំលេងទះដៃរបស់ព្រឹត្តិការណ៍ស្រីដែលមានឈ្មោះថាស៊ូវ៉ាន់សៀងលោកពូលីក៏បានសួរទៅកាន់នាងទៅសិស្សប្អូនហើយបានជាមកទីនេះនាងក៏ថាខ្ញុំឮថាក្មេងនោះបងប្រុសគឺជាអ្នកនាំគេមកវិញហើយក៏បានចូលរួមជាមួយនឹងការប្រកួតសៅពីផងដែរដូច្នេះខ្ញុំក៏មកមើលអញ្ចឹងទៅទោះបីជាកំណប់នៃការចម្រាញ់វិញ្ញាណ3ដងគឺអស្ចារ្យមែនប៉ុន្តែនេះគឺជាយុទ្ធសាស្ត្រនៃការលើក
ករបស់ធ្ងន់វាពិតជាមិនធម្មតានោះឡើយទោះប្រុសយើងសប្បាយចិត្តដល់កនៅតែអស់គ្នាកន្លែងហ្នឹងទីបំផុតជីវិតខ្ញុំត្រូវបានសង្គ្រោះហើយគេលេងចង់វាយហើយជុំក្រោយប្រហែលជាគេសុំចុះចាញ់ហើយស្រែកយោតែម្ដងទីបំផុតខ្ញុំអាចចូលក្នុងកំពូលទាំង5បានហើយការប្រកួតបន្តបន្ទាប់យើងក៏រកឃើញថាកំពូលទាំងអស់គឺនៅសល់3នាក់សិស្សច្បងឈិនជាងសិស្សច្បងទូហើយនៅទូប្រុសរបស់យើងហើយលក្ខខណ្ឌត្រូវបានជ្រើសរើសឲ្យទូលីងហ្វៃប្រយុទ្ធជាមួយនឹងឈិនជាងគណៈពេលដែលសាជនរបស់យើងបែរជាទំនេររងចាំអ្នកណាឈ្នះបានជួបគេនោះឯងដល់ដឹងតែខ្លួនឯងមានឱកាសល្អជាងទៀតក៏សប្បាយចិត្តទៀតទៅពួកនោះក៏និយាយថាដឹងស្អីគេទេបានឡើងទៅជុំចុងក្រោយដោយសំណាងល្អសោះខំអដែរហើយឈិនជាងវិញគេថាសិស្សប្អូនពិតជាសំណាងមែនប៉ុន្តែឯងគួរតែដឹងហើយអ្នកដែលលេខ1អ្នកណាដែលឈ្នះក្នុងជុំនេះច្បាស់ជាខ្លាចជាលេខ1ជាមិនខានមិនឯងអងច្រើននោះទេឈិនជាងក៏ប្រយុទ្ធជាមួយនឹងស្រីស្អាតទូលីងហ្វៃជាមួយនឹងសាច់ស្នៀតក្បាច់គុណរបស់អ្នកខ្លាំងគេប្រយុទ្ធគ្នាច្បាស់ជាមិនដូចទូប្រុសជាងឡើយមិនរត់គេចរហូតចឹងនោះទេប្រើភាពរហ័សរហួនបត់បែនទៅតាមចលនានៃក្បាច់គុណដែលពួកគេធ្លាប់ហាត់ក៏ដូចជាស្ថានភាពជាក់ស្ដែងនៃការប្រកួតបើនិយាយពីផ្លែដាវប៉ះទង្គិចគ្នាបែបផ្កាភ្លើងព្រិកហើយកម្លាំងនៃយុទ្ធសាស្ត្ររបស់ពួកគេបុកគ្នាម្ដងហុយទលោមតែម្ដងហើយទីលាននឹងបែកខ្ទេចអស់ហើយវាយគ្នាយូរយកកំរាលវេទិកាដែលជាថ្មហ្នឹងគប់គ្នាទៅវិញទៅមកតែម្ដងដល់ពេលគាត់នោះគប់អាដុំឥតនឹងមកកាន់នាងទូលីងហ្វៃប្រាដាវនាងកាប់បំបែកកន្លែងនោះឡងសស្ញាចពួកអស់នោះក៏បានថាអូយនេះសិតតែកម្រិតគ្រូហើយនេះខ្ញុំមើលមិនឃើញកាយវិការរបស់ពួកគេទាល់តែសោះវាយគ្នាបានស្ងប់ស្ងាត់បន្តិចហើយឈិនជាងក៏ថាវាតាមពិតទៅក្បាច់សម្រាខ្លួនរបស់សិស្សប្អូនឈានដល់កម្រិតនេះហើយប៉ុន្តែកន្លងមកខ្ញុំគ្រាន់តែទប់ទល់តែប៉ុណ្ណោះទូលីងហ្វៃនាងក៏បានថាសិស្សច្បងទៅតែនិយាយថាប្រយុទ្ធគ្នាឲ្យលឿនប៉ុន្តែពេលនេះហាក់ដូចជាគាត់មិនបានត្រៀមខ្លួននោះទេហើយយើងបានឃើញថានាងបែកញើសប៉ិនគ្រាប់ពោតទៅហើយឈិនជាងក៏បានគិតយ៉ាងដូចនេះវាហាក់ដូចជាថាកម្លាំងវិញ្ញាណរបស់នាងពេលនេះគឺកំពុងតែចិត្តអស់ទៅហើយរួចក៏បានមកចេញស្នៀតពិសេសរបស់ខ្លួនម្ដងអញ្ចឹងខ្ញុំជូនតាមសំណុំពរសិស្សប្អូនទៅចោះឈ្នះត្រឹមតែមួយផ្ទុះប្រយ័ត្នផងគេវាយសាយវៀនប៉ាក់ម៉ែអើយសៃវានឹងផ្ទុះពឹងមកកាន់នាងចឹងទៅទូលីងហ្វៃនាងក៏បានហោះកិច្ចចឹងណាអាគាត់នឹងក៏បានថាចាំមើលតើនាងអាចកិច្ចក្នុងខ្យល់បានយូរប៉ុណ្ណាឈិនហ្វៃគេបានគប់អាដុំថ្មដែលសល់នឹងប៉ងហើយនាងជន់អានឹងឯងសម្រាប់ខ្លួនជន់អានឹងឆ្វាច់ឡើងលយមិនត្រឹមតែប៉ុណ្ណោះក៏បានប្រើខ្សែបូរបស់នាងវាយចេញផ្សែងហុយទលោមដោយអាស្នៀតការដែលនេះឈ្នះសត្រូវការមុនចឹងដល់ពេលស្ថិតនៅក្នុងស្ថានភាពហុយទលោមមើលមិនឃើញសត្រូវទេចេះតែគប់ដុំថ្មប្រោះមករោនាងចឹងទៅអាគាត់ឈិនជាងនឹងនោះភ្លាមនោះស្រាប់តែដាវហោះមួយមកឆ្វាច់គេក៏បានកិច្ចផុតដាវនឹងមកបុកនឹងអសសរជាប់ឆ្កឹលទោះបីជាគេកិច្ចផុតពីដាវពិតមែនប៉ុន្តែបាតដៃរបស់នាងម្ដុំពងកគេបាត់ទៅហើយបើសិនជាប្រយុទ្ធស្លាប់រស់ម្ដាយនឹងគឺបែកពងកស្លាប់បាត់នឹងឯងម្លោះហើយលទ្ធផលគឺទូលីងហ្វៃគឺជាអ្នកឈ្នះរឿងនេះគឺខុសពីរឿងដែលយើងធ្លាប់មើលដូចជារឿងឋានយិនរឿងអីហ្នឹងដែលប្រកួតគ្នាស្លាប់រស់តែហ្មងអត់មានគិតសេះក្នុងបាក់រួមបាក់ស្អីទេស្លាប់លើសៃវៀនគឺជារឿងធម្មតាឲ្យតែមិនបោះបង់មិនព្រមចុះចាញ់ចូលមកសាច់រឿងរបស់យើងវិញនេះព្រឹទ្ធាចារ្យចៅក៏បានសួរមកកាន់ព្រឹទ្ធាចារ្យទាំងពីរអ្នកទាំងពីរគិតយ៉ាងណាដែរចំពោះស្រីច្រមុកម្នាក់នេះព្រឹទ្ធាចារ្យលីរបស់យើងគាត់ក៏បានថាការគ្រប់គ្រងដាវទោះបីជាមិនអាចប្រៀបស្មើជាមួយនឹងកំពូលឈីងហ្វឹងប៉ុន្តែគឺមានសក្តានុពលខ្លាំងណាស់ស៊ូវ៉ាន់សៀងនាងក៏ថាប៉ុន្តែបងប្រុសលីខ្ញុំគិតថាសិស្សតូចម្នាក់នោះប្រហែលជាគេក៏ខ្លាំងដែរព្រឹទ្ធាចារ្យចៅគាត់ក៏បានថាអូគួរចាប់អារម្មណ៍មែនឯតួប្រុសយើងនេះអត់មានខ្វល់ឬឈ្នះចាញ់ទេអបអរសាទរកញ្ញាទូដល់កសិស្សច្បងពិតជាប្រកែកអស្ចារ្យមែនសម្រាប់សិនទៅកុំបារម្ភអីខ្ញុំប្រកាសជាមិនឈ្នះសិស្សច្បងនោះឡើយខ្ញុំនឹងបោះបង់ភ្លាមនៅពេលដែលខ្ញុំឡើងទៅលើសៃវៀននោះនាងក៏វិញដោយឆ្វាច់សិស្សប្អូនប៉ៃឯងពឹងផ្អែកទៅលើកំណប់ហើយនឹងសំណាងដើម្បីមានឱកាសមួយអាចប្រយុទ្ធជាមួយខ្ញុំឥឡូវនេះឯងចង់បំផ្លាញវាទូប្រុសយើងក៏ថាអត់ទេសិស្សច្បងទូខ្ញុំគ្មានចេតនាអញ្ចឹងទេអ្នកខាងក្រោមក៏ស្រែកទៅការស្លាប់របស់មនុស្សអាក្រក់នេះនឹងមកដល់ឯងមិនអាចបោះបង់បានទេសូម្បីតែសិស្សច្បងទូជាមនុស្សចិត្តល្អបែបនេះប៉ុន្តែនៅតែអន់ចិត្តជាមួយនឹងឯងមើលទៅពួកយើងច្បាស់ជាបានមើលការសម្ដែងដ៏ល្អមួយជាមិនខានទេអាទូលីងហ្វៃវិញក៏ដូចគ្នាដែរបើឯងហ៊ានតែចោះចាញ់ពេលនេះពួកយើងក៏នឹងមកដោះលែងឯងដែរឆាប់ឡើងមកភ្លាមមកតែបើមើលទៅនាងអស់កម្លាំងមែនតើហើយទស្សនវិជ្ជានៃខ្សែរឿងរបស់យើងបានបង្ហាញឲ្យយើងឃើញថាថ្ងៃចាប់ផ្ដើមរៀបលេចហើយការប្រកួតមិនទាន់បានបញ្ចប់អញ្ចឹងហើយភ្លើងត្រូវតែដុតបំភ្លឺនៅចង្គៀងគោមព្រឹទ្ធាចារ្យរបស់យើងក៏ប្រកាសបន្តទៀតពេលនេះច្រកខាងក្រៅហើយនឹងច្រកខាងក្នុងសៅ2ការប្រកួតផ្ដាច់ព្រាត់ទូលីងហ្វៃប្រកួតជាមួយនឹងបៃសោឈុន
ចាប់ផ្ដើមនៅលើសាច់វៀនសាច់ឈុនក៏ថាសាច់ច្បងទូពេលនេះមើលទៅកម្លាំងវិញ្ញាណរបស់សាច់ច្បងក៏អស់កម្លាំងច្រើនណាស់ទៅហើយប្រគួតទៅមុខទៀតមិនទៅគួរតែឲ្យខ្ញុំចុះចាញ់ទៅនាងក៏ថាបិទមាត់ដាវរបស់នាងហោះមកតែម្ដងបង្វិលដាវរបស់នាងក្បាច់ច្បូរឡើងលយយកឈ្នះឯងប្រើតែមួយស្និតគឺគ្រប់គ្រាន់ហើយវាយហួនហើយក៏បានលោតមកចាក់ទូប្រុសយើងចឹងទៅឥទ្ធិពលនៃកំសួលនៃកម្លាំងរបស់នាងទឹកបឹងឡើងកឡកបែកសាច់ឈុនរបស់យើងវិញមិនដឹងប្រើអីទេគឺអាស្នៀតអីគេបំបែកបំពង់កគេនោះតែមិនដឹងគេប្រើជោគជ័យឬក៏អត់នោះទេយើងមិនដឹងឡើយដោយសាររូបភាពសាច់រឿងមកឲ្យយើងឃើញទេឃើញសัตว์ឯណាហើផ្អើលពេញមេឃសំខាន់ដល់ពេលឲ្យយើងឃើញទូប្រុសយើងត្រូវបាននាងចាក់មកដាវបាត់ហើយគេថាសិស្សច្បងមើលទៅដូចចង់ស្លាប់ហើយមើលទៅនាងឃើញទូប្រុសរបស់យើងនឹងក៏នាងភ័យដែរអាពេលលោតចាក់លក្ខណៈលោតចាក់គេបិទភ្នែកដែរហ្នឹងសាច់រឿងរបស់យើងក៏វាស្លេះត្រឹមហ្នឹងទៅយើងជួបគ្នានៅវីដេអូក្រោយបាយបាយ